យជំរាបសួរបងប្អូនមកបបៃមួយខ្ញុំបាយសុខសុខអាហារពេលព្រឹកបងប្អូនបាទមានទេបងប្អូនមានតែប៉ុណ្្នឹងនៅស្រុកខ្មែរយើងនេះជីវិតមនុស្សមានអីទេបងប្អូនមានតែក្រោកឡើងពីគេងញ៉ាំតែប៉ុណ្ណឹងមានតែញ៉ាំមានអ្វីពិសេសក្រៅពីញ៉ាំដើម្បីរស់បាទអ្នកខ្លះទៅមានទុនធានអញ្ចឹងទៅគេទៅញ៉ាំនៅក្នុងហាងទំនើបអញ្ចឹងណាបងប្អូន
្រាស់ទៅមានញ៉ាំអាហារតាមដងផ្លូវចឹងដូចញុំទៅចឹងញុំញ៉ាំតែអាហារតាមដងផ្លូវទេតែជីវភាពយើងវាមិនទៅសបោដូចគេចឹងណាបងប្អូនបាទកូនអ្នកមានពីររើសបាទនៅចំណែកអ្នកក្រព្រឹសពីរបាទបងប្អូនជាទីគោរព